ងាវភក់នៅតំបន់នេះគឺធំធំណាស់ចឹងហើយថ្ងៃនេះដែរគឺចូលក្នុងព្រៃជ្រៅចឹងហើយប្រហែលជាក្នុងព្រៃនេះអត់សូវមានបងប្អូនធ្លាប់រកទេមើលទៅបានសិនជាងាវភក់ធំធំដល់ម្លឹងហើយព្រៃនេះគឺជាទៅស្ងាត់ជ្រាបតែម្ដងចឹងហើយគឺមកជ្រៅមែនតែនហើយថ្ងៃនេះដែរគឺមករើសងាវភក់ហើយនឹងមករកខ្យងមករកក្តាមផ្សេងផ្សេងចឹងទៅហើយងាវភក់នេះដែរគឺខ្ញុំរើសមិនមែនយកទៅស្លមិនយកទៅស្ងោរមិនយកទៅអាំងទេហើយបងប្អូនចង់ដឹងថាវីដេអូនេះមានសកម្មភាពបែបណាហើយខ្ញុំយកងាវភក់នេះទៅធ្វើអីតាមដានវីដេអូនេះជាមួយខ្ញុំទាំងអស់គ្នាបាទសួស្តីបងប្អូនអរគ្នាផងដែរថ្ងៃនេះដែរគឺមកកាន់វីដេអូទៀតហើយបាទហើយសម្រាប់ថ្ងៃនេះដែរគឺខ្ញុំដើរចូលក្នុងព្រៃទៀតហើយចឹងហើយដូចតែរដងទេបងប្អូននេះគឺអត់មានផ្លែអត់មានអីទេហើយនៅតំបន់នេះគឺព្រៃហូបងប្អូននេះពិតជាស្រស់ស្អាតមែនតើម្ដងហើយទេសភាពវិញក៏មិនណយដែរចឹងហើយគុណយូរទៅនិយាយទៅចាប់អារម្មណ៍នៅក្នុងព្រៃនេះណាដោយសារតែវាទេសភាពស្អាតណាមួយស្ងាត់ជ្រាបហើយដើមឈើបងប្អូននេះគឺដើមឈើងាប់ច្រើនមែនតើម្ដងគឺមានបងប្អូនគាត់រលំឈើរលំអីចោលចឹងទៅហើយទៅនៅតំបន់នេះពីមុនគឺព្រៃសុទ្ធតែម្ដងបងប្អូននេះហើយណាមួយគឺដើមឈើងាប់គឺធំធំមែនតើអត់ដឹងថាគាត់មលំចោលមិនដឹងថាមលំធ្វើអីទេបងប្អូននេះហើយនេះដែរគឺជាសកម្មភាពដែលខ្ញុំដើរមកដល់ទីតាំងហើយហើយខ្ញុំក៏ឈប់សម្រាកឈប់អីចឹងទៅហើយបងប្អូនមើលក្រោយខ្នងខ្ញុំទៅគឺដៃសមុទ្រគឺធំណាស់បងប្អូននេះគឺមានដើមកងកាងចឹងទៅហើយមានទឹកសមុទ្រទឹកអីចឹងបងប្អូននេះនិយាយទៅគឺទេសភាពនៅតំបន់នេះគឺមិនអន់ទេបងប្អូននេះអញ្ចឹងហើយធ្វើឲ្យខ្ញុំជក់ចិត្តដិតអារម្មណ៍ក៏រើសទីតាំងនៅជាប់មាត់ព្រែកតែម្ដងអញ្ចឹងហើយគឺតិចស្រួលណាស់បងប្អូននេះហើយយើងដើមដល់ហ្នឹងគឺយើងហូបទឹកហូបអីដូចតរដងអញ្ចឹងទៅគឺថ្ងៃនេះគឺធ្វើអឺមុខម្ហូបពិសេសតិចហើយដោយសារតែនៅតំបន់នេះដូចខ្ញុំនិយាយប្រាប់បងប្អូនហ្នឹងគឺងាយពួកធំធំអញ្ចឹងហើយមកដល់ភ្លាមគឺតិចស្រួលពេកហើយយើងដើរមករៀងឆ្ងាយក៏ដាក់ខ្លួនប្រាស់ដេកបន្តិចទៅមកនេះគឺអូបងប្អូនមើលទេសភាពទៅគឺអែមសែមមែនតើតែម្ដងបន្ទាប់ពីយើងសម្រាករួចរាល់ហើយហើយយើងក៏ចាប់ដើមទៅរកម្ហូបយើងមកគ្នាហើយបងប្អូនកុំភ្លេចតាមដានវីដេអូនេះទៅជាមួយខ្ញុំទាំងអស់គ្នាតែយើងទៅរកងាភក់ហ្នឹងរបៀបម៉េចហើយធ្វើម៉េចបានបានងាភក់ហ្នឹងតោះបងប្អូនតាមដានជាមួយខ្ញុំទាំងអស់គ្នា តោះបងប្អូនទៅចូលក្នុងព្រៃមួយខ្ញុំបងប្អូនគ្នាតើដាក់ជាមួយខ្ញុំតើមានអីគេខ្លាំងបងប្អូនក្នុងព្រៃនេះខ្ញុំមករើសងាវភក់បងប្អូនហើយនាំបងប្អូនមកទស្សនាងាវភក់នៅក្នុងផុកទាំងអស់គ្នាបងប្អូននេះខ្ញុំដើរបដើអត់មើលបដើបងប្អូនខ្លាចបុកគល់ឈើដួលចាំដល់កន្លែងងាវខ្ញុំប្រាប់បងប្អូនឥឡូវបងដើរកាត់ព្រៃបងប្អូនណាខាងមុខក៏មាត់ព្រៃទាំងតូចហើយយើងចាប់ដើមសន្លឹងមកខាងនេះមានឈើងាប់ច្រើនបងប្អូនហើយដែលថាគេកាប់បងប្អូនគេកាប់ហើយព្រៃវាលិចទឹកហើយនេះខាងមុខបងប្អូនអាចจะមានងាវចាំមើលទៅទស្សនាបងប្អូនបងប្អូនតោះបងប្អូនដើរទៅមុខណាមិនខ្ញុំប្រាប់បងប្អូនថានៅខាងមុខអាចจะមានងាវដោយសារខ្ញុំដឹងថាមានងាវដោយសារខ្ញុំឃើញស្រាប់បងប្អូនខ្ញុំចូលមកភ្លាមខ្ញុំឃើញហើយខ្ញុំដោតឈើនេះឲ្យបងប្អូនទៅឲ្យដឹងហើយខ្ញុំណាខ្ញុំវាអត់សូវចាំដែរវានៅក្នុងព្រៃក្នុងផុកបាក់មើលបងប្អូនមាត់ងាវនេះឃើញទេដឹងធំដឹងតូចទេតាមខ្វេះមកសិនបងប្អូនអុយងាយចេញទៀតនេះនេះហើយងាវភក់មិនលៀហាលទេបងប្អូននេះងាវភក់ធំធំដែរប៉ុណ្ណេះ បន្ទាប់ពីរៀបរាប់ហើយក៏ដូចជាប្រាប់ទីតាំងបងប្អូនហើយហើយក៏ប្រាប់ពីរបៀបរងងាវរកអីរួចរាល់ហើយចឹងហើយក៏មកដល់សកម្មភាពដែលខ្ញុំកំពុងតែរងងាវនៅម្ដុំនេះម្ដងហើយងាវភក់ម្ដុំនេះមិនមែនថាខ្ញុំយកមកដាក់ទេបងប្អូនគ្នាទីថាយកមកពីផ្ទះយកអីមកដាក់ទេតែពិតខ្ញុំដើរតាមផ្លូវហ្នឹងតាមព្រៃហ្នឹងក៏រើសហើយក៏ខ្ញុំដាក់សិនទៅគឺខ្ញុំអត់តមកដាក់នៅក្នុងធុងឯងខ្លាចវាប្រឡាក់ធុងប្រឡាក់អីចឹងបងប្អូនគ្នាចឹងគឺខ្ញុំអត់តមកដាក់ក្នុងធុងខ្ញុំដាក់មកដុំចឹងទៅកុំឲ្យវាពេលដែលយើងដើរឃើញចឹងហើយដល់ពេលដែលយើងអត់បានឆ្កឹះអត់បានអីចឹងទេយើងភ្លេចបងប្អូនគ្នាយើងភួតដល់ពេលយើងរគឺវាអត់ងាយជួបទេដល់ពេលយើងអត់រយើងដើរមករកទីតាំងរកអីសម្រាប់ចឹងទៅពេលដែលយើងធ្វើដំណើរមកចឹងក៏យើងជួបងាយភក់តែប៉ុណ្្នឹងបងប្អូនគ្នាដូចខ្ញុំរកលក់រកអីឲ្យបងប្អូនចឹងបើខ្ញុំទៅរកចឹងរកគ្រប់គីឡូគ្រប់អីអស់ហើយបើមកព្រឹកមកល្ងាចចឹងទៅណាដល់ពេលរកគ្រប់គីឡូហើយដល់ពេលដែលយើងមកវិញបងប្អូនគ្នានៅតាមផ្លូវយើងមិនបាច់អោនទេគឺសិតតែងាវភក់តែម្ដងមកតាមផ្លូវចឹងហើយគឺងាវភក់ដូចធ្វើបាបខ្ញុំមែនតើតែម្ដងបងប្អូនគ្នាចឹងហើយគឺដល់ពេលដែលយើងរកគឺវាអត់ឃើញទេដល់ពេលយើងរកគ្រប់គីឡូគឺនៅតាមផ្លូវបើមិនដើរជន់ទេក៏ឃើញនឹងភ្នែកដែរចឹងហើយគឺឲ្យតែយើងចេញទៅរកមុនដំបូងចឹងគឺអត់មានទេដល់ពេលយើងរកគ្រប់គីឡូគ្រប់អីអស់ហើយពីព្រឹករហូតដល់ល្ងាចអត់បាយអត់ទឹកហងបានតែមកឃើញងាវពេលដើរមកផ្ទះវិញចឹងហើយសាំមែនតើតែម្ដងបងប្អូននេះគឺរកងាវម្ដងគឺមួយម៉ៅត្រង់នឹងតែម្ដងឥឡូវនេះបងប្អូនមកទស្សនាខ្ញុំឆ្កឹះងាវម្ដងគឺងាវនៅតំបន់នេះគឺបងប្អូននឹងស្រាប់ហើយមើលទៅគឺធំធំមែនតើតែម្ដងសំបីតែមកកូនផ្ទះហ្នឹងចូល5គីឡូមកគ្នាគឺធ្ងន់មែនតើតែម្ដងចឹងហើយនេះដែរគឺជាសកម្មភាពដែលខ្ញុំរកងាវបានមកកូនផ្ទះហ្នឹងហើយហើយយើងចាប់ដើមទៅលាងទឹកទៅព្រោះថាខ្ញុំចូលចិត្តរើស ទីតាំងនៅមាត់ទឹកណាមួយវាទេសភាពស្អាតណាមួយវាមានទឹកមានអីយើងស្រួលលាងស្រួលអីផងយើងពិបាកយើងមិនពិបាកទៅរកទឹកទៅរកអីទៀតចឹងបងប្អូននេះដោយសារតែយើងមកនេះគឺយើងមិនមែនដាក់ទឹកមកគ្រប់គ្រាន់ទេចឹងហើយគឺយើងមានតែរើសទីតាំងដែលនៅជាប់មាត់ព្រែកមាត់ទឹកចឹងទៅគឺវាស្រួលតែយើងលាងងាវភក់គឺលាងគ្រឿងសមុទ្រផ្សេងៗដែលយើងរកបានអញ្ចឹងនេះគឺជាសកម្មភាពដែលខ្ញុំកំពុងតែកលែងទឹកវាសិនបន្ទាប់ពីយើងកលែងហើយយើងក៏ចាក់វាចូលក្នុងក្បែរមាត់ព្រែកអញ្ចឹងហើយគឺយើងយកដៃរាវហើយក៏យើងលាងងាវភក់ម្ដងមួយម្ដងមួយអញ្ចឹងទៅដោយសារថាយើងលាងនៅក្នុងផ្ទះហ្នឹងគឺលាងអត់កើតទេដោយសារថាវាបានច្រើនហើយណាមួយវាពិបាកលាងមែនទែនដោយសារងាវភក់យើងគឺធំធំចឹងហើយថ្ងៃនេះគឺដឹងបងប្អូនមើលវីដេអូនេះហើយបងប្អូនអាចធ្វើតាមវិធីនេះគឺបានបងប្អូននេះភក់គឺធ្លាប់តែខ្ញុំរើសទៅយកទៅឆាក្តៅឆាគ្រឿងហើយយកទៅអាំងបុកទឹកត្រីកោះកុងហូបចឹងហើយថ្ងៃនេះដែរគឺខ្ញុំធ្វើប្លែកមែនទែនតែម្ដងគឺខ្ញុំនឹកឃើញភ្លាមភ្លាមគឺខ្ញុំធ្វើភ្លាមភ្លាមនៅក្នុងព្រៃនឹងតែម្ដងចឹងហើយគឺវីដេអូនេះគឺពិសេសហើយថ្មីសម្រាប់ខ្ញុំមែនទែនហើយក៏រសជាតិលើកទី1ដែរដែលខ្ញុំបានហូបចឹងហើយគឺបងប្អូនធ្វើតាមវិធីខ្ញុំទៅគឺហូបបានហើយហើយរសជាតិវិញក៏មិនចាញ់នឹងនិយាយថាជើងមាន់បេះដូងមាន់អីដែរបងប្អូននេះគឺរសជាតិវិញក៏មិនចាញ់នឹងសាច់គោអាំងសាច់អីដែរអញ្ចឹងគឺងាវគឺពិសេសមែនតើម្ដងគឺលេខ1តែម្ដងបងប្អូននេះគឺជាតិមែនតើម្ដងអញ្ចឹងហើយថ្ងៃនេះដែរគឺខ្ញុំមកធ្វើលក្ខណៈថាងាវភក់អាំងចង្កាក់អញ្ចឹងបងប្អូននេះគឺនិយាយរៀងស្រួលស្ដាប់ទីអញ្ចឹងព្រោះថាយើងមានគ្រឿងមានអីអញ្ចឹងទៅគឺយើងបុកគ្រឿងបុកអីហើយគឺយើងប្រឡាក់វាជាមួយនឹងសាច់ងាវដែលយើងស្ងោរហើយហ្នឹងគឺយើងបេះសាច់ងាវហើយគឺយើងយកមកប្រឡាក់ជាមួយនឹងគ្រឿងហើយយើងដោតចង្កាក់ដើម្បីយកអាំងផងដែរហើយរសជាតិវិញបងប្អូនទាំងគ្នាគឺឆ្ងាញ់មែនតើម្ដងគឺយើងអាំងហើយលក្ខណៈថាវាចូលជាតិចូលជាមួយគ្រឿងចូលជាមួយអីអញ្ចឹងណាគឺរសជាតិវាគឺពិសេសមែនតើម្ដងហើយណាមួយងាយភួតឲ្យពេលយើងអាំងក្រៀមក្រៀមទៅបងប្អូនឲ្យគឺសាច់វាឡើងផ្អែមគឺឡើងឆ្ងាញ់ហើយណាមួយសាច់វារៀងស្វិតស្វិតទៀតគឺបងប្អូនគឺឆ្ងាញ់មែនតើម្ដងហើយថ្ងៃនេះគឺអត់មានដាំបាយដាំអីទេគឺផ្លិចទៀតបងប្អូនគឺផ្លិចយើងកមកអញ្ចឹងហើយបញ្ញាបញ្ញាដោយសារថាខ្លាចទឹកវាចូលមកចឹងហើយគឺតែទឹកចូលមកគឺយើងរងងាយភក់រយអត់បានទេបញ្ញាបញ្ញាពេកទាញនេះទាញនោះគឺផ្លិចអស់លីងតែម្ដងផ្លិចសុំបតែបាយហូបចឹងហើយមានថាហូបងាវភក់អាំងចង្កាក់ហ្នឹងគឺហូបលេងនេះបងប្អូននេះគឺហូបក្នុងព្រៃហើយហៅបាយមែនតើម្ដងគឺឲ្យបានហូបបាយថ្ងៃព្រឹកចឹងហើយគឺបងប្អូនហើយគឺធ្វើបាបខ្លួនឯងរហូតមកខ្ញុំចឹងហើយបងប្អូនមើលទៅនេះគឺជាសកម្មភាពដែលខ្ញុំកំពុងតែប្រឡាក់គ្រឿងនិយាយទៅគឺពិសេសមែនតើម្ដងហើយមើលទៅគឺតំណងមែនតើម្ដងបើយើងយកឆាគ្រឿងឆាអីក៏ឆ្ងាញ់ដែរបងប្អូនតែខ្ញុំចង់ធ្វើឲ្យប្លែកកុំឲ្យថាបងប្អូនថាធ្វើមុខម្ហូបដែរដែរហ្នឹងចឹងហើយថ្ងៃនេះគឺធ្វើឲ្យប្លែកតិចគឺបងប្អូនប្រឡាក់គ្រឿងប្រឡាក់ហើយគឺអែមមែនតើម្ដងគឺវាចូលជាតិគ្នាចឹងហើយបន្ទាប់ពីយើងប្រឡាក់គ្រឿងច្បល់វាឲ្យចូលជាតិចូលជើរួចរាល់ហើយយើងក៏ចាប់ផ្ដើមយើងងាវភក់ហ្នឹងគឺយកមកដោតចូលចកាក់ម្ដងមួយម្ដងមួយទៅគឺដូចកោះមន់ដូចនឹងសាច់គោអញ្ចឹងបងប្អូននេះនិយាយទៅគឺម្នាក់មួយយ៉ាងដែរអញ្ចឹងពេលយើងចូលក្នុងព្រៃបានងាវភក់អញ្ចឹងទៅពេលយើងនៅផ្ទះតាមផ្សារតាមអីអញ្ចឹងគឺយើងបានជើងមន់អញ្ចឹងទៅកោះមន់កោះអីអញ្ចឹងទៅគឺយើងបានហូបអញ្ចឹងទៅហើយងាវភក់យើងចូលក្នុងព្រៃចេះគឺបងប្អូនអាំងព្រាមព្រាមក្តៅក្តៅចេះគឺឆ្ងាញ់មែនតើម្ដងគឺមិនមែនចុងភៅអាជីពអីទេបងប្អូននេះតែគាត់ថាគ្រឿងហូបបងប្អូនចង់ហូបអីក៏បានដែរគឺចេះធ្វើមកចប់មកសែតតែម្ដងចឹងហើយគឺតាមការនឹកឃើញតាមការឃ្លានចឹងណាចឹងហើយចេះធ្វើធ្វើទៅដោយសារតែយើងធ្វើម្នាក់ឯងហូបម្នាក់ឯងចឹងទៅអត់មានបងប្អូនជួយហូបទេហើយក៏ចែកម្លែកវីដេអូនេះចែកជូនឲ្យបងប្អូនមើលទៅហើយក៏ដូចបងប្អូនចង់ធ្វើតាមក៏ធ្វើទៅតាមតែចិត្តបងប្អូនចង់សាករសជាតិបែបថ្មីចឹងចឹងហើយគឺនៅក្នុងព្រៃគឺអត់មានអីទេអត់មានយកចទៀសយកអីមកតាមខ្លួនតាមអីទេចឹងហើយនៅចិត្តដើមគុំអាស័យគឺមានតែការច្នៃប្រឌិតទេបងប្អូននេះគឺកាប់មកគឺធ្វើរៀនធ្វើអីយើងដាក់អាំងដាក់អីចឹងទៅនៅក្នុងព្រៃគឺវាមិនដូចនៅក្នុងផ្ទះទេបងប្អូននេះគឺវាខុសគ្នាចឹងហើយបងប្អូនមើលសកម្មភាពនេះទៅគឺអាំងហើយគឺបងប្អូនគឺតំណងមែនតើតែម្ដងបងប្អូនមើលមួយផ្លែទៅតិចថាច្រឡំកោះមួនអីទៅតែប៉ុន្មានទេបងប្អូននេះគឺងាយភក់ងាយភក់នៅតំបន់នេះដូចខ្ញុំនិយាយប្រាប់បងប្អូនគឺធំធំណាមួយយើងយកមកអាំងចេះគឺអែមបងប្អូននេះដោយសារថាបើសិនគេបានងាយភក់ទុយទុយគឺខ្ញុំយកទៅធ្វើលីហាជាមួយនឹងទឹកត្រី7ទុំទៀតហើយហើយបងប្អូនចាំទស្សនាការហូបជាមួយខ្ញុំទាំងអស់គ្នាព្រោះថាងាយភក់យើងអាំងឆ្អិនហើយហើយឥឡូវកំពុងតែហិតក្លិនងាយទៅពិសេសមែនតើតែម្ដង ឆ្ងាញ់